ពីវត្ត
ពុទ្ធសាសនារង្សី Fresno ហើយបន្តមកទៀតលោកចាស់ភេងហ៊ុនដាវិចារិកាវត្តខមចក្ការាមទីក្រុងសៀរ៉ុលនៅរដ្ឋ Washington State និងជាលេខាធិការតំបន់សាខាកាលីហ្វ័យសហរដ្ឋអាមេរិកឯក Oregon Washington State ហើយតបមកបីប្រអប់ទៀតក៏នៅនេះទាំងមកខាងឆ្វេងនេះវិញនៅខាងចុងគេគឺកូនចាស់អ៊ីសំអាតមកអំពីវត្តធម្មរង្សីហ្នឹងទេណាណែខ្មែរសាមគ្គីរង្សីនៅទីក្រុងភូមិណានៃរដ្ឋកាលីហ្វ័រញ៉ាហើយបន្តមកទៀតគឺរូបស្រីនួយដែននៅវត្តសាន់តាណាជាជំនួយការលោកគ្រូព្រះគ្រូវិនិច្ឆ័យថេរោលោកគ្រូព្រះមហាហើយណែបន្តមកទៀតក៏ម៉ែនសរឿនណែម៉ែនសរឿនណែមកពីខ្មែរមកបតុមអឺមកពីសាមគ្គីសន្តិការាមនៅណតឆេតស្វើនៃរដ្ឋម៉ាសាឈូសេតគណៈហើយមកពីសំខ្មែរណាមកពីមកបតុមបតៃទីក្រុងភ្នំពេញហើយបន្តមកទៀតលោកគ្រូព្រះមហាសានខេមរាមកពីទីក្រុងតាកូម៉ានៃរដ្ឋ Washington State ហើយលោកគ្រូជាវិធីការវិធីករក្នុងកម្មវិធីសាមណសិទ្ធនៅនៅវត្តរបស់ពុទ្ធកសមាគមប្រសងខ្មែរយើងអាយលោកគ្រូនៅចិត្តខ្ញុំគណៈថ្វាយភាពនេះលោកគ្រូគេសម្រាប់អេសរៈវិទ្យាសួនកុសលលោកគ្រូជាប្រធានសាខាកលីWashington State ហើយនៅ Oregon លោកគ្រូជាប្រចាំការវត្តប្រជុំរាំងសៃនៅទីក្រុងអូឡាំពៀនៃរដ្ឋ Washington State ហើយខ្ញុំគណៈថ្វាយភាពគ្រូថងសេរីមកពីរដ្ឋ Arizona ដែលជាអគ្គលេខាធិការរបស់ពុទ្ធកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកគណៈអញ្ចឹងគឺដល់ពេលវេលាប៉ុណ្ណឹងហើយមានប្រសងប្រមាណប៉ុណ្ណេះដែលបាននិមន្តមកពីទីផ្សេងផ្សេងដើម្បីចូលរួមអបអរសាទរចំពោះលោកគ្រូបទបញ្ញាគុំទឹកដែលលោកគ្រូមានគុណវុឌ្ឍិគ្រប់គ្រាន់ដើម្បីនៅបានបច្ចារិកាវត្តបានបកគលទួលនីតិជាទីប៉ឹងក្នុងការចាត់ចែងទីវត្តអារាមបន្តហើយទទួលបានការទុកចិត្តអំពីពុទ្ធកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកដើម្បីជួយការងារនៅក្នុងរបាំងកាលីហ្វ័រញ៉ាទីខាងជើងនេះសូមពុទ្ធបរិស័ទទាំងអស់ក៏ចូលរួមទេដល់ជាមួយលោកគ្រូគ្រប់ព្រះអង្គគ្រប់គ្នាដែរសូមអនុមោទនាបាទតើសូមជម្រាបជូនកាយោបតវិញអតិសេសតិចតតអបេតវិញញាណនិរតំវកលង្កាទៀនដាទាយកទាយិកាអតេNong.